បើនិយាយពីសាច់រឿងមិនប្រកែប៉ុន្តែធ្វើមើលគេខ្លះសុំគេមើលខ្លះខ្លះចឹងដូចជាមួយជាគណិតអង់គ្លេសចឹងថាគេច្រើនសុំគេមើលដោយសារតែអត់ចេះតែមើលក៏អត់រៀនចម្លងទាំងអស់ដែរដោយសារតែពេលសម័យអារៀនចម្លងឲ្យខុសគេបន្តិចទីចឹងឧទាហរណ៍ពាក្យហ្នឹងគេសេលេខ1លេខ2មុនចឹងថាសេលេខ3លេខ5មុនអញ្ចឹងទៅជួនកាលវិធីមួយទៀតមានន័យថាសរសេរអត់គ្រប់ចំនួនចម្លើយដែលគ្រូចង់បានហើយដែលយើងចម្លងពីគេអញ្ចឹងយើងចម្លងតែ3 4សំណួរទៅអញ្ចឹងណាដោយសារយើងកន្លែងខ្លះយើងអត់ចេះទៅយើងទីមួយខ្លាចគ្រូចាប់បានថាយើងចម្លងអញ្ចឹងទៅហ្នឹងវិធីសាស្ត្រកុំមានការខូចដូចអាអញ្ចឹងគាត់ថាថារៀនបកែក្មេងមកអញ្ចឹងកាលក្មេងបាននៅវត្តអញ្ចឹងពេលអានៅវត្តហ្នឹងអត់សូវបានផ្ដោតទៅលើគណិតខ្លាំងទេពេលច្រើនផ្ដោតទៅលើការទៅទិញពាក្យជាធម៌ជាអីចឹងអញ្ចឹងទៅអាត្មាអត់សូវចូលចិត្តរៀនគណិតទេពេលមករៀនគណិតអីចឹងអាត្មាអត់សូវបានអនុវត្តទៀតនិយាយទៅមិនមែនថាទៅបន្ទោសខាងណាក៏បន្ទោសមកពីយើងនេះមកយើងអត់សូវបានស្វែងយល់ឲ្យស៊ីជម្រៅពីមុខវិជ្ជាណាមួយខ្លួនឯងទៅរៀនអត់មានអ្នកណែនាំឲ្យច្រើនតែយើងដូចតែឯងណាកាលអានៅពីក្មេងគឺអញ្ចឹងបលែងលោកប្អូនអ្នកម្ដាយគាត់ផ្ញើនៅវត្តយើងបលែងយើងចោលនៅវត្តទោះស្បែកឆ្អឹងអញ្ចឹងយើងឈឺជាអីគឺម្នាក់ឯងខ្លះក៏មានអ៊ំឬក៏យាយតាឯនៅវត្តគាត់ជួយមើលដែរពេលយើងឈឺគាត់កោខ្យល់កោអីចឹងកាលអាត្មានៅតូចតូចចឹងនៅចាំទស្សនភាពនឹងច្រើនអញ្ចឹងមិនជាទូទៅអាត្មាមកដល់ដើរមកដល់ចម្ងាយប្រហែលយោជនេះបានស្ដាយពេលវេលាស្ដាយអ្វីដែលខ្លួនឯងហើយមនុស្សយើងផ្លាស់ប្ដូរលឿនទៀតព្រោះថាបានរៀនសូត្រពីមនុស្សជួបមនុស្សប្លែកប្លែកជួបបទពិសោធន៍ជាមួយមនុស្សរហូតក៏មានការវិលត្រឡប់ទៅវិញការជួបការមិនជួបអីចឹងតែងតែមានគេហៅការបែកបាក់ការប្រត់ប្រាស់ការជួបប្រសពហ្នឹងយើងបានយល់ខ្លះខ្លះដែរពីដំណើរហ្នឹងហើយយើងក៏រៀនសូត្រពីវាតិចតិចចឹងណាដើម្បីឲ្យខ្លួនឯងបានយល់ខ្លះទៅនៅក្នុងដំណើរហ្នឹងហើយអ្វីដែលសំខាន់គឺរៀនអត់ចេះទៅបានមនុស្សជុំវិញខ្លួនហ្នឹងគាត់ជួយសំមករុញថ្នាក់ពួកគាត់ជួយយើងអញ្ចឹងគាត់ឃើញយើងអត់សូវចេះអញ្ចឹងគាត់ជួយយើងហើយមួយទៀតបើសិនជាមានគេអត់សូវស្គាល់អាត្មាអញ្ចឹងគេអាចនឹងមើលឃើញថាយើងចេះហើយដោយសារអីដោយសារអាត្មាអត់សូវមាត់គេហៅភាសាអង់គ្លេសហៅថា I am a quiet person ណាមានន័យថាយើងរៀងស្ងៀមស្ងាត់វាដូចអឺយើងលេងសើចដែរនឹងគេហៅដូចថាវាមិនដឹងថា introvert ឬក៏មិនដឹងថា word មិនអីយើងមិនដឹងទេប៉ុន្តែយើងលេងអីវាអត់សូវបានយូរដូចលេងលេងអញ្ចឹងយើងអត់សូវរហូតទេហើយយើងក៏ភាគច្រើនគឺស្ងៀមស្ងាត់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 តែនៅតែអាចនិយាយបានគេហៅឆ្លើយគេអីចឹងឆ្លើយហើយខ្ញុំអីធម្មតាប៉ុន្តែបែរជាយើងរៀងស្ងាត់ស្ងាត់ណាដោយសារមិនសូវសួរនាំគេរៀនអញ្ចឹងគេរៀនដល់ណាអីអញ្ចឹងយើងអត់សូវសួរនាំពាក្យច្រើនយើងអានោះយើងធ្វើអីខុសហ្មងយើងខ្លាចទៅថាភាសារបៀបអញ្ចឹងគេហៅខ្លាចគេយើងលឿអត់មានទំនុកចិត្តក្នុងការសួរអ្នកដទៃច្រើនថាផ្ដើមពីតាណាមកយើងខ្លួនមួយអញ្ចឹងយើងអត់រៀនកន្លែងផ្ដើមអញ្ចឹងបានពេលប្រឡងពេលអញ្ចឹងបើមុខវិជ្ជាណាអាត្មាអត់ចេះអញ្ចឹងវាចង់សុំមិត្តភ័ក្តិមើលក៏អត់ហ៊ានសុំពួកគាត់ដែរដោយសារមានអារម្មណ៍ថាអឺក្លោគាត់ពងធ្វើអញ្ចឹងរំខានក្តីសុខឬក៏រំខានជីវិតគេអញ្ចឹងទៅអីហ៊ានសុំអីមើលច្រើនយើងគ្រាន់តែកលៀភ្នែកឃើញទៅថាអានឹងប្រហែលអានឹងអីចឹងទៅយើងកំណត់យល់ទៅជួនកាលក៏យើងសុំគាត់មើលទៅលើមុខវិជ្ជាណាដែលយើងផ្ទាល់មែនតើអញ្ចឹងពីមុនមកអាត្មាអត់ដែរហ៊ានទេអាត្មាមនុស្សខ្លាចគេហើយស្ងាត់ស្ងៀមស្ងាត់ស្ងៀមអញ្ចឹងឬដូច ជាប់ធ្លាក់អីគឺតែឯងយកដោយសារតែយើងអត់សូវចេះយើងអត់ហ៊ានសួរនាំគេប៉ុន្តែនៅយើងនឹងប្រែប្រួលនៅពេលណាដែលយើងជួបប្រសពនៅរឿងរ៉ាវដែលវាសមហេតុសមផលទៅយើងនឹងផ្លាស់ប្ដូរខ្លួនឯងតិចតិចទៅហើយវាអត់អាចដូចពីមុននឹងស្រង់បានទេវាណាវាផ្លាស់ប្ដូរទៅតាមវ័យតាមកាលវេលាកលៈទេសៈអញ្ចឹងណាពីមុនខ្ញុំគិតថាខ្លួនឯងប្រហែលជាមិនអាចចេះមាត់មួយអ្នកដទៃច្រើនហើយក៏មិនសូវចូលចិត្តថតវីដេអូនិយាយបានច្រើនដែរប៉ុន្តែដល់ពេលវេលាមួយដែលចាប់ផ្ដើមស្វែងយល់តិចតិចទៅក៏ដឹងថាអូការពិតវាពិតជាមានការប្រែប្រួលអញ្ចឹងមែនទៅតាមអកមនទៅតាមមនុស្សជុំវិញខ្លួនទៅតាមសង្គមវិវត្តទៅមិនអញ្ចឹងទៅយើងបត់បែនអញ្ចឹងទៅតាមនឹងអញ្ចឹងណាបាទ។